នាមសប្បុរសជននៅស្រុកមេមួតមានសទ្ធាជ្រះថ្លាជួយឧបត្ថម្ភដល់វត្តទួលត្រៀខាងត្បូងប្រចាំខែមេសាឆ្នាំ2019តាមរយៈញោមឧបាសិកាសុកគីណេតឧបាសិកាឡៅសុកឧបាសិការស់ម៉ូនមាននាមដូចខាងក្រោមឧបាសិកាសុកគីណេតសុកគីមថេតប្អូនព្រំផល្លាព្រមទាំងបុត្រចង្ហាន់10,000ក្បឿង140,000ត្បូងវត្តឧបាសកប៉ោប៊ុនយឿនឧបាសិកាឡៅសុកព្រមទាំងបុត្រចង្ហាន់10,000ក្បឿង80,000ផ្សាមីមុតឧបាសិកាឈុននារីព្រមទាំងបុត្រចង្ហាន់10,000ម៉ាស៊ីនទឹកឧបាសិកាសុយចន្ទធូព្រមទាំងបុត្រចង្ហាន់10,000ម៉ាស៊ីនទឹកទាយុប៊ុនហ៊ូឧបាសិកាចន្ទសុខាព្រមទាំងបុត្រចង្ហាន់10,000ផ្សាមីមុតឧបាសិកាកែវគឹមលេងកែវគឹមហៀងឧបាសិកាឈឹមនាងព្រមទាំងបុត្រចង្ហាន់11,000ក្បឿង25,000សង្គមមានជ័យឧបាសិកាលីមសៀកទៀងព្រមទាំងបុត្រចង្ហាន់ព្រះសង្ឃ10,000អង្គរ20,000ផ្សាមីមុតឧបាសកលីស្រួយឧបាសិកាឡៅស្រឹងព្រមទាំងបុត្រចង្ហាន់10,000ផ្សាមីមុតឧបាសិកានីហ៊ុនព្រមទាំងបុត្រចង្ហាន់10,000ក្បឿង80,000សង្គមមានជ័យទាយិកាលៀងចិន្តាព្រមទាំងបុត្រចង្ហាន់10,000ផ្សាមីមុតឧបាសិកាលីទៀងព្រមទាំងបុត្រចង្ហាន់10,000សៀមរាបលោកប៉ាហេងថារ៉េតកូនមេតនរិទ្ធនាងច័ន្ទវលៈព្រមទាំងបុត្រចង្ហាន់10,000សំរោងជើងទាយុអៀនអែមទាយិកាសៀងវណ្ណាព្រមទាំងបុត្រចង្ហាន់10,000ខ្នងក្រពើឧបាសកសុនសុកអេងឧបាសិកាសំស៊ីណាព្រមទាំងបុត្រចង្ហាន់10,000ត្បូងវត្តទាយុស្ដើងថុលទាយិកាតុនស្រីពៅព្រមទាំងបុត្រចង្ហាន់10,000ខ្នងក្រពើលិចឧបាសិកាកោះសំអយព្រមទាំងបុត្រចង្ហាន់10,000ស្លាទន្លូងតលីលីហៈហៅពៀលហៈព្រមទាំងបុត្រចង្ហាន់10,000ទឹកភ្លើង5,000ព្រះសង្ឃអាពាធ5,000បូជាព្រះធម៌5,000មេមត់កណ្ដាលឧបាសិកាហៃផនហៅម៉ែលីម៉ាព្រមទាំងបុត្រចង្ហាន់10,000ភូមិ93ឧបាសិកាសុកគីមឈួនព្រមទាំងបុត្រចង្ហាន់10,000ក្បឿង100,000ត្បូងវត្តទាយិកាហេងអេងសៀបហេងអេងស៊ឺព្រមទាំងបុត្រចង្ហាន់10,000ជាប់ត្រៀកឧបាសិកាគីមទូចព្រមទាំងបុត្រចង្ហាន់10,000ជាប់ត្រៀកទាយុយឹមសុភិនឧបាសិកាកែមសុគន្ធីព្រមទាំងបុត្រចង្ហាន់10,000សំរោងត្បូងឧបាសិការស់ម៉ូនរស់កំលោនចង្ហាន់10,000ក្បឿង80,000សំរោងជើងឧបាសិកាកែមសុគន្ធាព្រមទាំងបុត្រចង្ហាន់10,000មេមួតឧបាសកម៉ែនសរឿនឧបាសិកាខាត់យោនព្រមទាំងបុត្រចង្ហាន់10,000ក្បឿង40,000បរិយដេជោទាយុចន្ទទូចទាយិកាម៉ែនសុកព្រមទាំងបុត្រចង្ហាន់10,000ចំការកោឧបាសកហុងហៀនឧបាសិកាហឹងសាតព្រមទាំងបុត្រចង្ហាន់10,000ក្បឿង40,000បរិយដេជោទាយិកាហៀនពេជ្ជិន្ដាហៀនដារាមុនីហុងដារាវុទ្ធីហៀនសុធីចង្ហាន់10,000ក្បឿង20,000រាជធានីភ្នំពេញឧបាសិកាណំសុភីព្រមទាំងបុត្រចង្ហាន់10,000សង្គមមានជ័យទាយុជាជេនធីឧបាសិកាអិនឆេងហ៊ុនព្រមទាំងបុត្រចង្ហាន់10,000បរិយដេជោឧបាសិកាហ៊ុនសុកព្រមទាំងបុត្រចង្ហាន់10,000មេមត់កណ្ដាលឧបាសិកាសយំព្រមទាំងកូននិងចៅចង្ហាន់5,000មុខរះកញ្ញាលីស្រីកែវចង្ហាន់10,000ត្បូងវត្តឧបាសិកាម៉ាចន្ទធនព្រមទាំងបុត្រចង្ហាន់10,000បរិយដេជោឧបាសកញ៉ែមបិណ្ឌឧបាសិកាបុត្រធឿនព្រមទាំងបុត្រចង្ហាន់5,000បរិយដេជោឧបាសិកាស្រីយ៉ាតព្រមទាំងបុត្រចង្ហាន់5,000ខ្នងក្រពើលិចទាយុជួនគិមឈៀនទាយិកាសែមសៀងហេនព្រមទាំងបុត្រចង្ហាន់10,000ខ្នងក្រពើលិចទាយុម៉ៅសរិនទាយិកាផែងសមុនព្រមទាំងបុត្រចង្ហាន់10,000ខ្នងក្រពើលិចឧបាសកឡងលុចព្រមទាំងបុត្រចង្ហាន់5,000ខ្នងក្រពើលិចឧបាសិកាសុកសានព្រមទាំងបុត្រចង្ហាន់5,000ម៉ាស៊ីនទឹកឧបាសកឆៃអយឧបាសិកាហៅគឹមហុងព្រមទាំងបុត្រចង្ហាន់10,000ចំការកោ
អបាសកជូនឆោព្រមទាំងបុត្រចង្ហាន់10000ខ្នងក្រពើកើតអបាសិកាឆេងវាងព្រមទាំងបុត្រចង្ហាន់10000ផ្សាមិមុតអបាសិកាអៀវងួនព្រមទាំងបុត្រចង្ហាន់10000ផ្សាចាស់អបាសិការីថុលរីភាជព្រមទាំងបុត្រក្បឿង40000ដាកណ្ដាលទិយុកៅលីអបាសិកាលៀបសុខីមព្រមទាំងបុត្រចង្ហាន់10000ផ្សាមិមុតឧបាសិកាយូបូនព្រមទាំងបុត្រចង្ហាន់10000ក្បឿង20000សង្គមមានជ័យឧបាសិកាឃីវសុខុមនិងឧបាសកសុកសរឿនព្រមទាំងបុត្រចង្ហាន់10000ក្បឿង20000ត្បូងវត្តឧបាសិកាអឹមយឿនព្រមទាំងបុត្រចង្ហាន់5000គីឡូ60ឧបាសកបាវសុកយ៉នឧបាសិកាង៉ែសុកអឿនព្រមទាំងបុត្រចង្ហាន់5000ត្បូងវត្តទាយុដាំងដវិនទាយិកាភិនច័ន្ទវីព្រមទាំងបុត្រចង្ហាន់10000ជាប់ត្រៀកទាយិកាទុំលៀងហនព្រមទាំងបុត្រចង្ហាន់5000ជាប់ត្រៀកឧបាសិកាកែវសិលីព្រមទាំងបុត្រចង្ហាន់5000សង្គមមានជ័យឧបាសកជាបូនព្រមទាំងបុត្រចង្ហាន់10000ខ្នងក្រពើកើតឧបាសិកាខៀវរិទ្ធព្រមទាំងបុត្រចង្ហាន់5000ខ្នងក្រពើលិចទាយុទៀងសុផាតឧបាសិកាពៅគឹមហ៊ុនព្រមទាំងបុត្រចង្ហាន់5000ខ្នងក្រពើលិចលោកវ៉ាឈុនអូនអ្នកស្រីពេជ្រលក្ខិណាវុទ្ធ្យុទុនលេអ៊ំក្បឿង40000សង្គមមានជ័យឧបាសិកាសុកងួនព្រមទាំងបុត្រចង្ហាន់10000មេមត់កណ្ដាលឧបាសិកាជឹមវណ្ណាព្រមទាំងបុត្រចង្ហាន់10000ផ្សាមេមត់ឧបាសិកាទៀងសុខនព្រមទាំងបុត្រក្បឿង40000សង្គមមានជ័យទាយុសឹមសុកឧបាសិកាលៀងគីមហ៊ុនព្រមទាំងបុត្រក្បឿង5000សង្គមមានជ័យឧបាសិកាយឹមខាន់ព្រមទាំងបុត្រចង្ហាន់5000ត្បូងវត្តសរុបទឹកប្រាក់ចង្ហាន់521000រៀលសរុបប្រាក់បូជាប្រធរ5000រៀលសរុបទឹកភ្លើង5000រៀលក្បឿងប្រាក់ដំបូលឲ្យប្រសង់សិក្សារៀនសូត្រនិងស្នាក់នៅ770000រៀលព្រះសង្ឃអាពាធ5000រៀលអង្គរ20000រៀលសូមបុណ្យកុសលដែលកើតអំពីអំពើល្អរបស់ម្ចាស់ទានជួយត្រូវទ្រូងម្ចាស់ទានឲ្យបានសុខរោគទទួលទានជាប់ជាប្រចាំចម្រុងចម្រើនកោបកាលវាលគុំមានភាពសុខដុមនៅក្នុងក្រុមគ្រួសារបុណ្យកុសលនេះសូមបានជាបច្ច័យរួចចាក់ទុកទាំងពួងកំបីឃ្លៀងឃ្លាតទៅជាប្រការដតីឡើយសប្បុរសជននៅក្នុងក្រពើកើតចូលរួមចំណែកត្រូវទ្រូងវត្តទួលត្រាខាងត្បូងតាមរយៈលោកគ្រូឌួងដាវិតមានឈ្មោះដូចខាងក្រោមសប្បុរសខ្នងក្រពើកើតឃុំត្រមូងស្រុកមេមត់ខេត្តត្បូងឃ្មុំទឹកដីនៃព្រះរាជាណាចក្រកម្ពុជាឧបាសកឌួងដាវិតទាយិកាព្រមមានព្រមទាំងកូនចៅចំនួន20000រៀលទាយិកាកែវហួយព្រមទាំងកូនឧទ្ទិសដល់ហែមសរន20000រៀលទាយិកាហុយហៀប10000រៀលឧបាសកជាហាំឧបាសិកាហកំយេង10000រៀលទាយិកាហោមសុកឡែន5000រៀលទាយិកាហោមសុកវី5000រៀលឧបាសិកាអុកស្រីព្រមទាំងកូនចៅឧទ្ទិសជូនដល់លោកអុកអន20000រៀលភូមិសង្គមមានជ័យចាស់ស្រុកមេមត់ឧបាសកជាកែមឧបាសិកាណៃស៊ីម10000រៀលភូមិជាំត្រៀកស្រុកមេមត់សូមឲ្យម្ចាស់ទានបានសុខអាយុវែងយឺនយូរបនជួយឧបត្ថម្ភរហូតដល់រួចចាក់ទុកទាំងពួងកំបីឃ្លៀងឃ្លាតទៅជាប្រការដតីសប្បុរសជនមានសទ្ធាឧបត្ថម្ភដល់វត្តទូលត្រាខាងត្បូងតាមរយៈញោមឧបាសិកាកោះសំអយខាងឃុំទន្លូងមានឈ្មោះដូចខាងក្រោមឧបាសិកាគីមស៊ីវ៉ានព្រមទាំងបុត្រសម្បូក្បឿង20000រៀលដឹកនាំដោយញោមឧបាសិកាកោះសំអយសាលាឃុំទន្លូងចូលរួមចំណែកទិញក្បឿងប្រាក់ដំបូលឲ្យប្រសង់ស្នាក់នៅនិងសិក្សារៀនសូត្រ20000រៀលចូលបនផ្កា20000រៀលត្រូវទ្រូងប្រសង់ប្រសង់អាពាធ100000រៀលសរុប500000រៀលឧបាសកពៅសរឿនហៅតាបេឧបាសិកាសំផាន់ក្បឿង2ម៉ែត្រការ៉េ80000រៀល
ឧបាសិកាមុំសុកក្បឿង30000រៀលកូនស្រីវ៉ាអុក10000រៀលសរុប40000ឧបាសិកាមុំញឹម1ការ៉េ40000រៀលសរុបសពបរោះចូលរួមចំណែកតាមរយៈញោមឧបាសិកាកោះសំអយ680000រៀលសូមឲ្យចំណែកនៃសេចក្តីល្អជួយត្រូវទ្រួងលោកអ្នកសពបរោះឲ្យបានសុខឲ្យរួចចាក់ទុកទាំងពួងកំបីឃ្លៀងឃ្លាតទៅជាប្រការដតីឡើយញាតញោមអញ្ជើញមកអំពីស្រុកមេមួតចំណុះជើងវត្តឃ្លីមានឈ្មោះដូចខាងក្រោមតួនសឿននៅឃ្លី20000រៀលសាន់យេតនៅឃ្លី10000រៀលសានច័ន្ទនៅភ្លៀម5000រៀលស៊ុំសយនៅព្រៃ15000រៀលជាផននៅឃ្លី40000រៀលតូបអឿននៅឃ្លី10000រៀលមុំណាំនៅព្រៃ20000រៀលផង់សម្បត្តិនៅព្រៃ15000រៀលតុបសលីនៅព្រៃ20000រៀលវត្តមុំភ្លៀម100000រៀលស៊ូសវេតនៅព្រៃ10000រៀលមុខច្រឹបនៅព្រៃ10000រៀលវត្តសរួនព្រៃ50000រៀលទុំនរិទ្ធនៅព្រៃ15000រៀលបុត្រសោតព្រៃ10000រៀលកៅសុកខេងព្រៃ20000រៀលតួនសវុនឃ្លី50000រៀលសូមឲ្យបុណ្យកុសលដែលជាចំណែកនៃសេចក្តីល្អជួយត្រូវទ្រួងលោកអ្នកសពបរោះស្រីប្រុសនៅឃ្លីដែលបានអញ្ជើញមកដល់វត្តទួលត្រាខាងត្បូងមានទាំងអង្គមានទាំងសម្ភារៈផ្សេងផ្សេងរហូតដល់មានបច្ច័យចូលរួមចំណែកជួយជាវក្បឿងដើម្បីប្រក់សាលាបាលីឲ្យប្រសង់សិក្សារៀនសូត្រនិងស្នាក់នៅសូមឲ្យបុណ្យកុសលដែលជាចំណែកនៃសេចក្តីល្អជួយលោកអ្នកសពបរោះស្រីប្រុសទាំងអស់គ្នាជាចំណុះជើងវត្តឃ្លីក៏ដូចជាសពបរោះស្រីប្រុសទាំងអស់នៅក្នុងស្រុកមេមួតឲ្យបានសុខឲ្យបានសេចក្តីចម្រើនរករបរចិញ្ចឹមជីវិតរឹងរឹតតែប្រសើរដោយអំណាចនៃសេចក្តីល្អនេះសូមបុណ្យនេះជួយត្រូវទ្រូងឲ្យសពបរោះឲ្យបានសុខរហូតដល់រួចចាកទុកទាំងពួងកំបីឃ្លៀងឃ្លាតទៅជាប្រការដតីឡើយមហាសាធុសពបរោះពុទ្ធបរិស័ទស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពសូមឆ្លៀតក្នុងវរោកាសនេះជម្រាបប្រគេននិងចម្រើនពរជូនបន្ថែមថាបុណ្យផ្ការរស្មីសាមគ្គីវត្តទូលត្រាខាងត្បូងនឹងត្រូវប្រារព្ធនៅថ្ងៃទី28ថ្ងៃទី29ខែមេសាក្រោយចូលឆ្នាំខ្មែរ11 12ថ្ងៃដូច្នោះសូមសពបរោះស្រីប្រុសទាំងចិត្តទាំងឆ្ងាយព្រះមេត្តាមេត្តាចូលរួមក្នុងកម្មវិធីបុណ្យផ្ការនេះឲ្យបានច្រើនកកក្នុងកម្មវិធីបុណ្យផ្ការនោះថ្ងៃទី28ខែមេសាឆ្នាំ2019វេលាម៉ោង 3:30 នាទីមានកម្មវិធីសម្ដែងព្រះធម៌ទេសនាដោយភិក្ខុលីហុងលៀនជាព្រះគ្រូចៅអធិការវត្តទួលត្រាខាងត្បូងនៅថ្ងៃទី29មានកម្មវិធីសំខាន់3យ៉ាងទី1នៅវេលាម៉ោង 9:30 នាទីព្រឹកមាននិមន្តព្រះសង្ឃគោចរបណ្ឌបាតចំនួន150អង្គសូមនិមន្តអញ្ជើញសពបរោះអញ្ជើញចូលរួមដាក់បាតព្រះសង្ឃសន្សំបុណ្យឧទ្ទិសផលជូនដល់ពុទ្ធបការីជួនទាំងអស់គ្នានៅវេលាម៉ោង 3:30 នាទីមានកម្មវិធីដង្ហែអង្គផ្ការស្មីសាមគ្គីប្រតិសិនព្រះវិហារយកមកតម្កល់នៅក្នុងមហារោងរោងចាំដំណើរអញ្ជើញមកដល់របស់លោកគ្រូអគ្គបណ្ឌិតបុត្រសវងនៅវេលាម៉ោង 4:45 នាទីលោកគ្រូអញ្ជើញដល់គោរពអញ្ជើញលោកគ្រូសំដែងព្រះធម៌ទេសនាបន្ទាប់ចប់កម្មវិធីគោរពអញ្ជើញលោកគ្រូជាអធិបតីវេផ្ការរស្មីសាមគ្គីបញ្ចប់នៅកម្មវិធីបុណ្យលេខទូរស័ព្ទសម្រាប់ទំនាក់ទំនងមកកាន់ខ្ញុំព្រះករុណាអាត្មាភាពភិក្ខុលីហុងលៀនមាន3ប្រព័ន្ធ016 55 64 00 089 76 30 76 097 55 19 993
អពគុណអគុណអាយុវែងយឺនយូរសុខចម្រើនគ្រប់គ្រប់គ្នាសូមអនុមោទនា